Ok, chụp đi xuống nè. Ok, chụp đi xuống nè lọt ní. Prung lo đi nên tôi có company có bị băng mình mà đồng bài mình ta. Nên hôm nay lên nó có kèm nhạc hạt tố. Ok, nè lọt ní cứ thế nên cứ khi miền rừng ở với class nâng được giấy cứ chỉ rừng đã sẵn khăn mình đến hay chỉ rừng đã kim sờ bài chất hay chỉ rừng đã miền ở mô tả nạp hiếp đã kim cả màu chia đam biệt tíchในประเทศกัมพูชีให้เขียมกับบ้านรวดในประเทศกัมพูชีวันใดในออกนี้คือแทนนึงเขียมหนึ่งน้อมในออกนี้แต่เมื่อบองสไลมันเนี้ยได้ยึงบัตรสกอตไทยก่อนคือชีบอกกันยะประจำประเทศเวียดนามคือประเทศเวียดนามคือชีบอกกันยะดอกละไปในขนมบันไดสังคม Facebook มีเป็นปัจจุบันเนี่ยออกนี้ตอนนี้ออกนี้สกอร์กอดได้ถ้ากอดชีเนี่ยนะให้กอดมีสัญญาณเอาไว้กอดชีจนจีเอาไว้กอดมอไปนะกอดเธอกายคลาเนี่ยออกนี้กอดชีจังเดินทางประวัติกอดชีไปดูใบหน้าบ่าให้สำหรับเข้มคือเข้มบานดังคลากอดคือชีจนจีดามพิติจะไรกอดอันหนึ่งเย่พิสัยจะไรเนี่ยออกนี้คือเนี่ยออกนี้บันเคยให้เลิกดำบงคือกอดบันชอบบอกกันยะบ่าให้กอดบันสบายจิตให้กอดบันอ้อสบายเหมือนเดิมให้เราหดดัสระตะเนยในปีได้กอดบันตัดตัวบันแหลกกันแต่ใส่กี่กุดเมียหรือก็ใส่กี่ก็ให้ก็มากุดในไงต่อไปในปีเนี่ยนอนนามันเนี่ยกอดชอบเด็กมุ้ยหรือก็กอดบันชอบเนี่ยขนมบอกกันยะเนาะบ่าให้ยังมันดังปีดำลายปีนี่cái house ấy đi ở score này đọc này mình chơi này đọc này cứ dương miền một tận phiếp tụi bay này đọc này này khác cứ quạtประกัน thà ok quạt chiประเทศนี้khi mình ai nâng để dây bàn thế khi mình aiรีบรอbàn thế này đọc này mình สำคัญ thế tụi bay này nơi tì na tụi bay này chi chuyên chiết ấy tụi bay này nghiên chiết ấy สำคัญយើងចូលរួមធ្វើការងារសង្គមទាំងអស់គ្នាដើម្បីឲ្យបានរីកចម្រើនដើម្បីលើកកម្ពស់ដើម្បីលើកមុខលើកមាត់ដើម្បីរីកចម្រើនទៅមុខមិនស្គាល់ថាអ្នកជាជនជាតិអីទេសំខាន់ឲ្យតែអ្នកចូលរួមការងារសង្គមដូចជាបងស្រីម្នាក់នេះគឺជាក់ស្ដែងគឺគាត់ជាជនជាតិដើមភាគតិចម្នាក់ដែលហើយខ្ញុំគឺជាជនជាតិដើមភាគតិចច្រាយហើយគាត់ក៏ជាជនជាតិដើមភាគតិចច្រាយគាត់មានភាសាច្រាយអ្នកនរគ្នាគឺអ្វីដែលកាន់តែពិសេសគឺខ្ញុំយករូបគាត់មកគឺសុទ្ធតែរូបគាត់ design សម្លៀកបំពាក់ជនជាតិដើមភាគតិចបាទហើយមានទាំងពណ៌លឿងមានទាំងពណ៌ក្រហមមានទាំងពណ៌ខ្មៅមានទាំងពណ៌ខៀវហើយស្រស់ស្អាតមែនទែនក្នុងការច្នៃម៉ូដរបស់គាត់ក្នុងការ design ខោអាវរបស់គាត់ដើម្បី show to national to other country show to other people they know indigenous people yeah ហើយ indigenous people ในក្នុងប្រទេសកម្ពុជារបស់យើងគឺច្រើនដែរបាទហើយជនជាតិដើមភាគតិចច្រាយគឺច្រើនដែរនៅក្នុងប្រទេសកម្ពុជាហើយនៅពេលបច្ចុប្បន្នយើងកំពុងតែបង្ហាញយើងកំពុងតែ show ពី tradition យើងអំពី clothes អំពីសម្លៀកបំពាក់របស់យើងអំពី dress របស់យើងនឹងកំពុងតែធ្វើហើយយើងនឹងបង្ហាញអំពីការត្បាញយើងនឹងបង្ហាញអំពីការប្រើប្រាស់យើងនឹងបង្ហាញអំពីការសម្លៀកបំពាក់របស់វាទៅតាមជាដើមភាគតិចហើយជួយថែរក្សាហើយនឹងជួយស្រឡាញ់សម្លៀកបំពាក់របស់យើងផងដែរហើយក៏ជួយគ្រប់គ្រងក្រុមច្រាយ Youth RTK គឺមានតែប៉ុណ្្នឹងហើយសូមជំរាបលាអ្នកនរគ្នាបាយបាយ